ខ្ញុំនិយាយជាមួយមុនតាមត្រង់ចោះសេណាមកលើកនេះណាដូចឡប់មិនទេយេឈ្នះហើយបិទមាត់ទៅនាងកញ្ញាសេរីណាគឺជាក្មួយស្រីបង្កើតរបស់យើងអ្នកដែលគួរឲ្យខ្លាចបំផុតគឺជាឯងអាអ្នកដតីបើសិនជាសាច់ឯងអាចទុកចិត្តបានណាមិនមែនប៉ារបស់អ្នកនាងជួយខ្ញុំឲ្យការពារទេមុនតើរឿងនេះត្រូវអស់បន្លាយដល់ពេលណាខ្ញុំពិតជាបារម្ភពីបងប្រុសខ្ញុំណាមិនដឹងថាពេលនេះសុខទុក្ខគេយ៉ាងម៉េចហើយទេរឿងនេះណានាងសេលេណាកំពុងតែដោះស្រាយសាណាកុំបារម្ភអីយ៉ាងណាខ្ញុំមិនទៅចោលសាណាដែរខ្ញុំនឹងជួយដោះស្រាយរឿងនេះខ្ញុំនិយាយជាមួយមុនតាមត្រង់ចោះខ្ញុំមានអារម្មណ៍ថាសេលេណាមកលើកនេះដូចឡប់មិនទេមិននឹងអាចដោះស្រាយបញ្ហាធំបានទៅបើថាមុនជួយខ្ញុំមែនប៉ុន្តែមុនស្ថិតក្រោមការបញ្ជារបស់សេនាដដែលហ្នឹងសាណាស្ដាប់ខ្ញុំសិនហើយធ្វើចិត្តអត់តិចខ្ញុំនឹងជួយពន្លឿនរឿងនេះបើសិនជាសាណាមិនទុកចិត្តអ្នកនាងសេលេណាទេគួរតែទុកចិត្តខ្ញុំផងពូខ្ញុំត្រូវអាមុនផ្ទះឃើញណាពូអញធ្វើការអត់ប្រយ័ត្នសោះអញ្ចឹងអាមុនណាវាភ្នែករហ័សតិចវាវៃណារឿងហ្នឹងមិនចប់ទេបើសិនជាឲ្យវាដឹងពិតជាអត់បានការមែនណាចុះឥឡូវពូខ្ញុំធ្វើមិនទៀតឯងនៅស្ងៀមសិនទៅពួកវាសើមិនដឹងពីរឿងយើងកាប់លុយក្រុមហ៊ុនទេបងប្រុសរបស់អញពិតជាល្ងងហ្នឹងណាតែឲ្យកូនស្រីឡប់ទៅធ្វើការងារធំបែបនេះអញក៏ចង់ដឹងដែរតើពួកវាធ្វើអីតទៀតណាបាទពូខ្ញុំយល់ហើយប៉ុន្តែខ្ញុំមានអារម្មណ៍ថាអ្នកនាងសេលណានិងអាមុនណាពួកគេមិនមែនសឹបតែរឿងកឹបកេងលុយនោះទេពួកគេអាចមានគោលបំណងផ្សេងទៀតអញកុំបារម្ភអីនាងសេលេណានោះគឺឡប់ទេធ្វើការស្អីក៏មិនកើតដែរអ្នកដែលយើងគួរប្រយ័ត្នពិតប្រាកដនោះគឺអាមុនអូមួយស្រីសេលីណាបាត់តាណាវាព្រឹកធំចូលមកក្នុងសម្រាប់សិនមកពូបានត្រៀមបាយទឹករួចរាល់ហើយចាំពូរៀបចំឲ្យណែហើយមើលស្អីហើយនងក្មួយស្រីយ៉ាងតាណាខ្លះខ្លួនជាប្រុសទេតែដើរលេងពីអ្នកក្មួយស្រីយ៉ាងបាត់ប្រយ័ត្នយើងប្តឹងល្មមដឹងខ្លួនផងខ្ញុំគឺជាអង្គរៈរបស់នាងខ្ញុំត្រូវទៅតាមនាង24ម៉ោងអញ្ចឹងហើយព្រោះវាជាទួនាទីរបស់ខ្ញុំហើយពូមិនបាច់បារម្ភទេខ្ញុំតាមនាងមិនមែនតាមពូណាយើងមិនឲ្យឯងតាមផងមុននឹងនិយាយរៀបពីឲ្យស្រួលបួលតិចស៊ីបាយតែយើងទេកុំលយពេកលោកអង្គរៈបើអញ្ចឹងមិនអីទេមើលទៅពូហើយជាភាសាច្រើនហើយបានជាក្បាលពោះធំអញ្ចឹងហើយកុំឲ្យពូពិបាកខ្ញុំឈប់ហូបបាយតែពូក៏បានហើយពូកុំបារម្ភទៀតអូយបាញ់មកនាងខ្ញុំគិតថាយើងគួរតែធ្វើការងារដែលប៉ារបស់នាងដាក់ឲ្យវ៉េតឈ្នះឡើយហើយយេឈ្នះហើយ
មួយស្រីមួយធ្វើការហត់ហើយមួយញ៉ាំទឹកសិនទេ នេះមកចង់ធ្វើអីហ្នឹង អត់មានថ្នាំពុលទេណានាងតែនាងអាចសាបាត់ crazy នេះឯងមិនຕົកចិត្តយើងមែនទេអាមុន ខ្ញុំមិនបាននិយាយទេពូយល់ច្រឡំហើយ ទង្វើឯងបញ្ជាក់ច្បាស់ណាស់យើងប្រាប់ឯងហើយសេរីណាគឺជាក្មួយស្រីបង្កើតរបស់យើងជាសាច់ជាឈាមយើងអ្នកដែលគួរឲ្យខ្លាចបំផុតគឺជាឯងអាអ្នកដតី បើសិនជាសាច់ឯងអាចទុកចិត្តបានណាមិនមែនប៉ារបស់អ្នកនាងជួលខ្ញុំឲ្យការពារទេអញ បានហើយឈប់បកាយគ្នាខ្ញុំឈឺក្បាលណា ក្មួយកុំខឹងអីណាក្មួយចង់ដើរលេងមើលរបស់ប្លែកៗនៅក្នុងភូមិនេះអត់ធានាថាប្លែកជាងរត់តិចសាសទៀត ទៅពូទៅខ្ញុំចង់នៅលេងខ្ញុំអត់ចង់ធ្វើការឯងធុញណា ឯងខ្ញុំមិនព្រមទេ ក្មួយយើងឯងកុំចេះ I love your energy ពូតោះ មុនមិនមានដំណឹងពីបងប្រុសខ្ញុំអត់គាត់ធ្វើបែបណាទៅល្អទៅ ឯងចាញ់បោកជើងអាមុន បើមិនធ្វើជាឡាប់បែបហ្នឹងមិននឹងអាចយកផោះតាមមកយ៉ាងងាយស្រួលបែបនេះទៅពូឡុងឲ្យពូឡុងមិនគួរណាមកជាប់អន្ទាក់នឹងនាងឡាប់មកពីរដ្ឋតិចសាសបែបនេះសោះ សេរីណា នេះឯងមានការអីមែន ដៃបងឯងកាន់អីហ្នឹង អូអត់មានអីទេអមអង្គុយលេងសិនណា sugar សាណាហើយមកជាអញរបស់ខ្ញុំ Why you do like this បិទមាត់ទៅនាងកញ្ញាកុំនិយាយភាសាគេភ្លើតភ្លើជាមួយខ្ញុំមិនបានទៅរស់នៅស្រុកគេចង់ភ្លេចកំណើតយើងស្មានថានាងក្រនបាយើងខំដាក់ចិត្តដាក់ក្តីសង្ឃឹមលើនាងថាអាចជួយបងប្រុសនិងប្តីខ្ញុំបានខ្ញុំខំអត់ធ្មត់តាមមុនជាយូរមិននឹកស្មានថានាងលប់អញ្ចឹងសោះបើលប់អញ្ចឹងមិនដេចនឹងកំចាត់ពូរបស់នាងបានទៅ សាណាស្ដាប់ខ្ញុំកំពុងតែជួយឯងខ្ញុំអត់បានមកទេ ខ្ញុំចិត្តឈួតហើយបងប្រុសរបស់ខ្ញុំត្រូវគេចាប់ឃុំហើយប្តីរបស់ខ្ញុំត្រូវប្រឡងចាប់ដាក់គុកតែនាងជួយអ្វីដែរខ្លះ អ
សាណាអញមកខ្ញុំឲ្យច្បាស់ណាហើយសម្រួលអារម្មណ៍ដោយសារតែភាពលប់របស់ខ្ញុំហើយទើបដោះស្រាយបញ្ហាមួយនេះបានយ៉ាងរលូន ខ្ញុំមិនជឿអញក៏ បងប្រុសរបស់ឯងនៅខាងលើហើយណាត់ចុះមកពេលនេះឯងអាចចេញមកបានហើយ បងស្រី បងប្រុសមានត្រូវកន្លែងណាអត់បងសុំមើលតិចមក ខ្ញុំអត់អីទេបង គ្រប់យ៉ាងខ្ញុំបានរៀបចំតាមអ្វីដែលលោកត្រូវការខ្ញុំបានចាប់សេនាចង់នៅទីនេះរួចហើយ ទីបំផុតទីអវសានរបស់ពូបានមកដល់ហើយសំឡេងពូក៏ខ្ញុំបានថតហើយព្រោះខ្ញុំបានដាក់ឧបករណ៍ថតសំឡេងនៅជាប់អោពូត្រៀមចាប់កុកទៅ រឿងហ្នឹងមិនចប់ទេបើសិនជាឲ្យវាដឹងពិតជាអត់បានកម្មទេណា ចុះឥឡូវពួកខ្ញុំធ្វើមិនទៀត ឯងនៅស្ងៀមសិនទៅពួកវាសើមិនដឹងពីរឿងយើងកាប់លុយក្រុមហ៊ុននោះទេបងប្រុសរបស់អញណាពិតជាល្ងងហ្នឹងណាតែឲ្យកូនស្រីឡប់ទៅធ្វើការងារធំបែបនេះអញក៏ចង់ដឹងដែរតើពួកវាធ្វើអីតទៀតណា បាទពូខ្ញុំយល់ហើយប៉ុន្តែខ្ញុំមានអារម្មណ៍ថាអ្នកនាងសេឡណានិងអាមុនណាពួកគេមិនមែនសឹបតែរឿងកັບកេងលុយនោះទេពួកគេអាចមានគោលបំណងផ្សេងទៀត អញកុំបារម្ភអីនាងសេលេណានោះគឺឡប់ទេធ្វើការស្អីក៏មិនកើតដែរអ្នកដែលយើងគួរប្រយ័ត្នពិតប្រាកដនោះគឺអាមុន មុនខ្ញុំអរគុណច្រើនណាស់សម្រាប់ការមើលថែខ្ញុំកន្លងមកហើយឥឡូវហ្នឹងខ្ញុំដល់ពេលទៅរកតិចសាសវិញហើយ បាទអ្នកនាងពេលវេលាគឺពិតជាដើរលឿនណាស់ទីបំផុតពួកយើងបានដើរមកដល់ចំណុចនេះ ចាំមុនចង់ធ្វើអីបន្តទៀត ខ្ញុំនៅតែជាអង្គរៈដដែលអ្នកនាងមិនបាច់បារម្ភទេសូមអ្នកនាងត្រឡប់ទៅរកតិចសាសហើយជួបជុំគ្រួសាររបស់អ្នកនាងទាំងចុះ អរគុណសម្រាប់ការមើលថែកន្លងមក នេះហើយគឺជារឿងរ៉ាវរបស់ខ្ញុំនិងក្រុមហ៊ុនតិចសាសចុងក្រោយវាគ្រាន់តែជាការចងចាំដ៏ល្អមួយតិចសាសនិងកម្ពុជានៅឆ្ងាយគ្នាខ្លាំងណាស់ទោះបីជាចំណងស្នេហ៍ក្រុមហ៊ុនតិចសាសដែលខ្ញុំបានចងរឹងមាំយ៉ាងណាក៏គ្រប់យ៉ាងពួកយើងនៅតែដដែលមិនជួបមិនបែកក្តីស្នេហ៍ដែលខ្ញុំមានចំពោះនាងនឹងត្រូវរក្សាទុកជាអាចកំបាំងជារៀងរហូតទៅ